The price for my service is the price that I really think is fair. I make the price based on កត់ថ្លៃសេវាកម្មនេះគឺគាត់ផ្អែកទៅលើសមត្ថភាពដែលគាត់មាន I am recognized by all the country masters in the world and by representatives of the Chinese government. ផលប៉ះពាល់នៃហុងស៊ុយគឺជាអតិពលខ្លាំងមែនទែនដែលតម្រូវឲ្យយើងធ្វើការប្រយ័ត្នប្រយែងជ្រើសរើសឲ្យបានត្រឹមត្រូវ I slightly do the same pricing everywhere in the world. The value of something is the same everywhere.ការរៀបចំហុងស៊ុយគឺត្រូវមានលក្ខណៈស្មើភាពគ្នាដោយសារតែលទ្ធផលដែលទទួលបានមកហ្នឹងគឺដូចគ្នា The power of feng shui ឧបធម្មដោយវូជីតៅអភិវឌ្ឍចារញ្ញាតគ្រប់នឹងជំនាបសួរចាប្រិមិត្តឬទស្សនិកជនជាទីគោរពនឹងជាទីមេត្រីចាស្វាគមន៍អស់លោកអ្នកមកកាន់កម្មវិធី The power of feng shuiចាដោយសារមីដអស់លោកអ្នកតែងតែបានជួបវត្តមានចាយើងខ្ញុំទាំងពីរអ្នកនៅក្នុងកម្មវិធីចាហើយសម្រាប់រាត្រីនេះគឺនៅដូចរាត្រីមុនដែរដោយសារតែយើងនៅតែបន្តនៅការរក្សានៅគម្រិតសុខភាពដោយសារតែការរីករាលដាលនៃជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាអត់ទាន់មានភាពធូរស្បើយនៅឡើយនេះទេចាដូច្នេះយើងនៅតែបន្តធ្វើការជជែកតាមរយៈ video conference ទៅកាន់ Master Hand ដែលកំពុងតែស្ថិតនៅគេហដ្ឋាននៅពេលដែលជំងឺចារដ្ឋបាលជាសកលនេះបានធូរស្បើយចាគឺវត្តមានរបស់ Master Hand ប្រកាសជាមកនៅក្នុង studio យើងផ្ទាល់តែម្ដងចាมันពិបាកនៅក្នុងការជជែកតាម video conference នោះទេសុខទុក្ខយ៉ាងណាដែរលោកវិសិទ្ធបាទខ្ញុំសុខទុក្ខជាធម្មតាទេហើយបន្ទាប់ពីយើងទទួលបានការចាក់វ៉ាក់សាំងយើងនៅតែអនុវត្តវិធានការ3កុំ3ការពារអញ្ចឹងយើងគាត់ជាអាច stay safe ពីជំងឺបានហើយចាសង្ឃឹមថាទស្សនិកជនចាទូទាំងប្រទេសកម្ពុជានឹងទៅទទួលវ៉ាក់សាំងទាំងអស់គ្នាចាចាំនាំគ្នាទប់ស្កាត់ឲ្យបានចានៅការចម្លងរីករាលដាលនៅក្នុងព្រឹត្តិការណ៍20កុម្ភៈសហគមន៍នេះអរគុណណាស់កុំឲ្យខាតពេលវេលាយូរចានៅក្នុងសប្តាហ៍នេះគឺប្រធានបទរបស់យើងពិតជាមានសារៈសំខាន់ផ្លែកមួយទៀតហើយលោកពិសេសសម្រាប់សប្តាហ៍នេះឲ្យលោកអ្នកនឹងទទួលជ្រាបចានៅប្រធានបទរបស់យើងពាក់ព័ន្ធជាមួយនឹងការចំណាយឲ្យត្រូវតម្លៃបាទចាដោយសារតាអ្នកខ្លះដោយលោកពិសេសអញ្ចឹងចង់ទិញរបស់មួយហ្នឹងតែពេលខ្លះចំណាយតែលើកន្លែងហ្នឹងខុសបាទអញ្ចឹងយើងចង់ដឹងចាថាប្រធានបទរបស់យើងលោក Master បញ្យល់យ៉ាងណាខ្លះចាយើងធ្វើការភ្ជាប់ទៅកាន់ Master ផ្ទាល់តែម្ដងចា Good evening Everything that you want to buy has a specific price A car has a price A phone has a priceA house has a price, and a feng shui audit has a price too. How do these prices are estimated? A price is a value. The value is evaluated by the person who sells the product or the service. The price of a product can be very different according to the place where you buy it.For example, a house in Phnom Penh or in the countryside of the same size has a very different price. ជាកពណ្ណកញ្ញាធារានៅក្នុងសប្តាហ៍នេះប្រធានបទថ្មីរបស់ Master Han កាន់តែគួរចាប់អារម្មណ៍ទៀតតែក្នុងជំនាញការចំណាយឲ្យត្រូវតម្លៃ Master Han បានលើកឡើងថានិយាយពីតម្លៃអីក៏ដោយវាមានតម្លៃវាជាក់លាក់ទៅលើផ្នែកទៅលើផលិតផលនិងសេវាកម្មបាទតឡានគឺមានតម្លៃរបស់ឡានម៉ូតូមានតម្លៃម៉ូតូទូរស័ព្ទមានតម្លៃទូរស័ព្ទសូម្បីតែសេវាកម្មក្នុងការរៀបចំហុងស៊ុយក៏មានតម្លៃដូចគ្នាដែរហើយតើយើងអាច estimate វាតម្លៃកំណត់តម្លៃនឹងដោយវិធីណាតើប៉ះទៅតាក់ទងជាមួយនឹងតម្លៃ Master Han បានលើកឡើងថាអ្នកដែលអាចកំណត់តម្លៃបានគឺជាអ្នកដែលផ្ដល់សេវាកម្មឬក៏លក់ផលិតផលនឹងឲ្យមកយើងអញ្ចឹងអ្នកនោះហើយគឺជាអ្នកកំណត់ថាតម្លៃនឹងអាចថ្លៃប៉ុណ្ណាឬក៏ក្នុងកម្រិតណាមួយមួយទៀតតម្លៃគឺអាចខុសគ្នាគឺផ្អែកទៅតាមទីតាំងនិងស្ថានភាពរបស់ឬក៏គុណភាពរបស់សេវាកម្មឧទាហរណ៍ជាក់ស្ដែង Master Han បានលើកពីតម្លៃរបស់គេថានេះទៅតែខ្លះមានរូបរាងដូចគ្នាទំហំដូចគ្នាដូចថា5 20ដូចគ្នាចឹងទៅចាប៉ុន្តែខុសត្រង់ទីតាំងទីតាំងអាចទីតាំងមួយនៅក្នុងទីក្រុងភ្នំពេញទីតាំងមួយទៀតនៅទីក្រុងចឹងតម្លៃគឺខុសគ្នាខុសដោយសារតែទីផ្សាររបស់វាខុសគ្នាចឹងទៅនេះជាការប្រៀបធៀបដែលMaster Han ធ្វើការចែកជូនកាន់ទៅកាន់ទូរទស្សនិកជនចា For a service the price is very different depending on the person who provides
the service. The service provided by someone who has very little knowledge is much lower than a service provided by a person who has long experience. Of course, fame and recognition can also change the price. Because of their celebrity, some people can make you pay very high prices for the same quality of service than someone else with the same knowledge. ចឹងឬមិនតតទៀត Master Han ឲ្យជាឧទាហរណ៍ទៅតងជួបនឹងសេវាកម្មម្ដងមុននឹងយើងនិយាយពីផ្ទះប្រចាំផលឥឡូវយើងនិយាយពីសេវាកម្មតតងជួបនឹងការផ្ដល់សេវាកម្មតម្លៃអាចខ្ពស់ឬមួយក៏ទាបអាចទៅលើប័ណ្ណពិសោធន៍អ្នកផ្ដល់សេវាចឹងបើសិនជាអ្នកផ្ដល់សេវាកម្មមានប័ណ្ណពិសោធន៍ទាបចឹងតម្លៃក៏អាចទាបតាមនឹងដែរតែបើសិនជាអ្នកដែលផ្ដល់សេវាកម្មនោះមានប័ណ្ណពិសោធន៍ខ្ពស់ឆ្លងកាត់នឹងការអនុវត្តច្រើនចឹងតម្លៃក៏ជាខ្ពស់តាមនឹងមួយទៀតក្នុងករណីមួយទៀតអាចតម្លៃអាចផ្លាស់ប្ដូរដែរបើទោះបីជាមានប័ណ្ណពិសោធន៍ដូចគ្នាប៉ុន្តែតម្លៃមួយអាចខ្ពស់ជាងគឺខ្ពស់ដោយសារតែភាពល្បីល្បាញអ្នកខ្លះត្រូវបានគេទទួលស្គាល់ច្រើនហ្នឹងទៅមានថាល្បីឈ្មោះហើយមានទោះបីមានចំណេះដឹងដូចគ្នាក៏ដោយប៉ុន្តែដោយសារតែភាពល្បីឈ្មោះរបស់ពួកគាត់ហ្នឹងធ្វើឲ្យតម្លៃហ្នឹងខ្ពស់កាន់តែខ្ពស់ជាងហ្នឹងចា៎បាទកាន់តែខ្ពស់ជាងហ្នឹងគឺជាភាពខុសគ្នាដែល Master Han គាត់បានសង្កេតឃើញនិងចង់ចែកជូន So basically for a service the price level depends on the quality of the service and the skill the real skill ofthe provider. Applying to feng shui, the price range is very wide and confusing. You can have very high prices and very low prices and everything in the between. So, what is the right price for feng shui?ចឹងជាធម្មតាបើយើងនិយាយពីសេវាកម្មវិញជាទូទៅកាលណាការផ្ដល់សេវាកាន់តែល្អតម្លៃកាន់តែខ្ពស់កាលណាសេវាការផ្ដល់សេវាគុណភាពនឹងកាន់តែទាបចឹងតម្លៃក៏កាន់តែទាបដែរចឹងដូចគ្នាដែរ Master Han ផ្សារភ្ជាប់ជាមួយនឹងហុងស៊ុយការរៀបចំហុងស៊ុយកាលណាជួនកាលអាចមានភាពយល់ច្រឡំច្រើនដែរដែលធ្វើឲ្យជួនកាលអ្នកជំនាញពិបាកក្នុងការសម្រេចចិត្តដោយសារតែជួនកាលទៅគាត់ជុំនឹងអ្នកផ្ដល់សេវាមានតម្លៃខ្ពស់ពេកតែខ្លះក៏មានតម្លៃទាបពេកចឹងទៅចឹងនៅត្រង់សំណួរឡើងហ្នឹង Master Han ចង់ចោតជាសំណួរហើយនៅក្នុងសប្តាហ៍នេះយើងនឹងជជែកទៅលើសេវាក្នុងការផ្ដល់សេវារៀបចំហុងស៊ុយដែរថាតើអ្វីទៅគឺជាសេវាដែលពិតប្រាកដនិងជាក់លាក់សម្រាប់ផ្ដល់ទៅកាន់ការរៀបចំហុងស៊ុយចាអរគុណណាស់Master ពាក់ព័ន្ធជាមួយនឹងការលើកឡើងរបស់ Master ក៏ដូចជាការមានចម្ងល់ពីទស្សនិកជនឃើញថាក៏ត្រង់ចំណុចកន្លែងហ្នឹងពិតជាអ្នកខ្លះអាចមានភាពយល់ច្រឡំច្រើនដោយសារតែគ្រូហុកសុយខ្លះណាលោកពិសិដ្ឋគាត់មកនិយាយប្រាប់ពីតម្លៃរបស់គាត់ថាតម្លៃប៉ុណ្នេះប៉ុណ្នេះពិតជាតម្លៃសមរម្យឬក៏យើងគិតថាតម្លៃនេះវាខ្ពស់ពេកនេះខ្ញុំចង់សួរទៅកាន់ Master ថាត្រង់ចំណុចកន្លែងហ្នឹងបើសិនជាគាត់គ្រូហុកសុយមកប្រាប់ពីគាត់ប្រាប់យើងថាកន្លែងហ្នឹងតម្លៃនឹងពិតជាសមរម្យហើយតែយើងអាចត្រូវមើលដឹងថាកន្លែងមួយណាចំណុចមួយណាអាចប្រកាសថាតម្លៃនឹងពិតជាតម្លៃមួយដែលសមរម្យនិងតម្លៃមួយទៀតដែលទាបចាចង់ដឹងទៅ Master នៅសំណួរមួយនេះចា First low prices are not good low prices mean low quality that people are not skillful so you really have to watch outand avoid low price and people who ask you low prices. But the biggest problem comes from those who are not skillful and who pretend to be. They use the marketing to increase their celebrity and then they justify their price by their celebrity. They can do that because you believe them to be skillful just because they are famous. You may think that famous people are skillful, but it is not true. They can be skillful in marketing, but nothing tells you that they are really skillful in feng shui.
Only a really skillful master can tell if another one is skillful or not. But in that case, the questions are, who can you trust for telling who is skillful? And how to find that person? ចឹងតើតងជាមួយនឹងចំណុចនេះ Master Han ក៏ធ្វើការចែកជូនដែរជាធម្មតាកណ្ណារបស់ដែលមានតម្លៃទាបគុណភាពក៏ទាបដែរនឹងជាមូលដ្ឋានគ្រឹះទូទៅតែម្ដងប៉ុន្តែក្នុងករណីមួយទៀតតម្លៃខ្លះរបស់ខ្លះមានតម្លៃខ្ពស់សេវាកម្មខ្លះមានតម្លៃខ្ពស់ប៉ុន្តែក៏មិនប្រកាសថាមានគុណភាពដែរចា៎ជាក់ស្ដែងអាចអ្នកខ្លះតែតងជាមួយនឹងសេវាកម្មទៅយោ Master លើកឡើងជាតែតងជាមួយនឹងរឿងសេវាកម្មអ្នកខ្លះសេវាកម្មរបស់គាត់มันใส่ที่มีคุณภาพเด้ប៉ុន្តែគាត់មានភាពល្បីល្បាញគាត់ប្រកាយមានប្រកាយក្នុងការរៀបចំហុងស៊ុយឬក៏ប្រកាយរៀបចំការរៀបចំឲ្យបានត្រឹមត្រូវមានគុណភាពខ្ពស់មានចំណេះដឹងគ្រប់គ្រាន់ទេប៉ុន្តែគាត់ប្រកាយក្នុងការធ្វើ marketing ក្នុងការធ្វើទីផ្សារដើម្បីឲ្យគាត់នឹងល្បីចា៎អញ្ចឹងធម្មតាកាលណាតែគាត់ល្បីយើងគាត់ត្រូវឆាច់ក្នុងតម្លៃខ្ពស់មានថាការរៀបចំរបស់គាត់អាចនឹងទីមទីក្នុងតម្លៃខ្ពស់នៅត្រង់ចំណុចនេះក៏ជាចំណុចមួយដែល Master Han ធ្វើការចែកជូនទៅកាន់ទូរទស្សនិកជនដែរដែលត្រូវមានការប្រុងប្រយ័ត្នអញ្ចឹងសំណួរនៅក្នុងសំណួរត្រង់វគ្គនេះ Master Han ចង់សួរវិញថាតើធ្វើយ៉ាងម៉េចទៅយើងអាចជឿជាក់បានថាតើបុគ្គលហ្នឹងពិតជាមានជំនាញឬមួយក៏អត់តែតើមួយសំណួរនេះ Master Han នឹងធ្វើការឆ្លើយជូនជាបន្តបន្តទៀតចាជាការប៉ុណ្ណានៅក្នុងការលើកឡើងរបស់ Master ដោយសារតែនៅពេលដែលយើងមិនដឹងពីតម្លៃពិតប្រាកដ Master នៅពេលដែលយើងអត់ដឹងតម្លៃពិតប្រាកដយើងពិបាកនៅក្នុងការវិនិច្ឆ័យដោយសារតែពេលខ្លះគ្រូហ្វុងស៊ុយមកប្រាប់យើងថាតម្លៃនឹងពិតជាសមរម្យហើយអ្នកឯងទទួលយកបានប៉ុន្តែខ្លួនយើងពិតជាអត់ដឹងមែនថាតម្លៃនឹងពីព្រោះយើងអត់ធ្លាប់បានទៅរកសេវាគ្រូហ្វុងស៊ុយទេអញ្ចឹងវាពិបាកនៅក្នុងការយល់ដឹងក៏នៅតែមានភាពយល់ច្រឡំដដែល Master ត្រង់ចំណុចកន្លែងហ្នឹងតែយើងអាចត្រូវធ្វើម៉េចដើម្បីឲ្យដឹងកាន់តែច្បាស់The most reliable information is the knowledge acquisition process. How did this or that feng shui master or practitioner receive their knowledge? How did they study? With whom did they study? Did they receive any certificate? From whom? From which feng shui master? You have to ask them the proof of all You also have to ask their customers about how they apply feng shui, how they give the recommendations, and how they follow the customer after the audit. You should also ask them for the results, but objectively, of course, with what they apply exactly and what was really improved.There is a lot of information that you can check about the quality of any feng shui practitioner or master, about their knowledge, about their skill, and about their recognition. You have to check the real proof, the real fact. ចឹងឆ្លើយតបជាមួយនឹងសំណួររបស់កញ្ញាធីរា Master Han ចែកជូននៅកលឹះមួយចំនួនដែរដែលមានជាដំណាក់កាលទី1ដើម្បីដឹងថាតើគ្រូហុងស៊ុយនឹងមានជំនាញឬមួយក៏អត់ត្រូវដឹងថាតើគាត់រៀនហុងស៊ុយនឹងដោយរបៀបណាអូរៀនពីនរណាមានបទពិសោធន៍ប្រមាណឆ្នាំហើយជនណាគេអ្នកបង្រៀនមានការទទួលស្គាល់ជាផ្លូវការអត់មាន certificate វិញ្ញាបនបត្របញ្ជាក់ថាបានបញ្ចប់ការសិក្សានឹងឬមួយក៏អត់តើបទពិសោធន៍អនុវត្តហុងស៊ុយនឹងបានប្រមាណឆ្នាំហើយហើយចុងក្រោយគេមានការទទួលស្គាល់ឬមួយក៏អត់បន្ទាប់មកទៀតបន្ទាប់ពីយើងឆែកមើលព័ត៌មានទាំងអស់នឹងហើយត្រូវឲ្យអគ្រូហុងស៊ុយមានអីមកអះអាងថាតើបើសិនជាគាត់ថាគាត់រៀនបញ្ចប់ certificate ឥឡូវមាន certificate ណាបញ្ជាក់យើងអត់អញ្ចឹងមានមកយើងអាចយកមកត្រឹមខ្លាញ់បានបន្ទាប់ពីសួរព័ត៌មានទាំងអស់ហ្នឹងហើយដំណាក់ការបន្ទាប់គឺទៅសួរអតិថិជនចាស់ដែលគាត់បានរៀបចំថាតើគាត់បានរៀបចំអីគេខ្លះអូការរៀបចំហ្នឹងផ្លាស់ប្ដូរហើយរៀបចំក្នុងគេឋានផ្លាស់ប្ដូរចំណុចកខខងអញ្ចឹងទៅតែបន្ទាប់ពីការផ្លាស់ប្ដូរហើយមកចាស់
กี่ยทานจัดเตี้ยนั่งอัตเจชนบกคนนั่งมีนกาปลักโดนตามอ่ะมันตัวปีกาปลักโดนหายมันตัวปีกาปลักโดนหายคือถ่ายมือมีนระดับอ๋อหรือก็ยังไม่ได้หรือมวยก็ยังไม่ได้จังเดเปได้มือแต่เลือดปอดแต่มีนแต่อ๋อนั่งอ๋อเดเปได้ยังปลุกมันท่ากดมีนแบกราวหล่อหายกดบาดเจ็บจำอัตเจชนบกคนในขนมตีกลายน้ำมวยเจ็ดเลยหายมันตัวปีรีบจำหายคือตัวบานระดับอ๋อนี่เติบยังอาจจัดตกบันท้าควดปัจจัยมีจุดหนึ่งแน่นี่คือจิตกระลึกได้มาสเตอร์ฮันตัวการใจชุนเอาไปมือท่าตาโครงซอยมีจุดนี้หรือมวยเกาะมีจุดนี้จ้าจิตกาปนาตัวสนักจนเคร่งท่านี่คือจิตกระลึกอันนี้คุณส้มสองคายมาเว้นจังตีมวยจ้าเนื้อไปด่าอารมณ์เนี่ยช่างดังปัดประกอบท่าตาเนื้อกาเวดำไล่บักครูห้องซอยทับควดปัจจัยดำไล่แต่ก็ด่ามานั่นคือซ้ำร่มแต่ตามออกไปแต่ก็ในใจหนึ่งอัดตีมวยจ้าคือเถิดแต่เมื่อแต่เลยจมแดดดังบอดปีศาจบอกกอดจะหายตีปีเป็นเตี้ยคือเมื่อตีตังจะได้กอดเรียบจำฟองซอยเอาสำหรับประเทศจนหรือก็กระไรได้กอดทะเลเรียบในกระไรนามวยจะปีมันมาตีใบจ้ะชิจงกร้อยคือเถิดแต่เมื่อจ้ะหรือก็ลวยซัวท่าเนี่ยได้ทอดฟองซอยชมวยนั่นละครูมาสเตอร์นั่งกอดประตูบานเพียบจุกใจหรือก็อัดตัวปีกาพลักโดนในฟองซอยหายหนุ่มเอาคนหน้าตัวสนิทกันจนจะเนื้อแหวกไกรเอาลงแน่นตัวชี้เรียบจะเนื้อประเทศบัตรบัตรเยิ้งจีบบันตอบันตอบขณะไปนี่จะอนุญาตสำหรับบันติสันโอปทอมดอยวูจิตาอูอภิวัตจะสักคำเอาลงเนี่ยจะมาการการมาที The Power of Feng Shui ชีบันต่อจะในครั้งแรกในยังหนึ่งจะเจ็บบันต่ออันปีประเทศนบัตบางยังตัวสนิทจนสำหรับดิทรายนี่มาสเตอร์หนึ่งปรับปีกันลือหนึ่งดำไล่แปะป้อนจุดมวยหนึ่งเซฟ้าสำหรับฟงซุยอาจูนแต่ดาวอัติทิจนไอ้ดังปีดำไล่ปัดประกาศท่าตาครูฟงซุยไม่น่าได้เมนจุดเนี่ยดังปัดประกาศดับใบจ่าบอกช่วยดัสไรในการเรียบชอบนบัตเอาลงเนี่ยปีผัวมาจำนวนโตใช่เราไปสัตว์คือกวาดขู่ห้องซอยคลักคือกวาดเนื้อเมียนการสักการะติดตัวจากอัตวันเปิดประกาศฉบับเราให้ในจังไงนี่มาสเตอร์นั่งปรับปีกันลึกแปะปอนจมวยนั่งจากดำไลในจากการเรียบชมฟงเซนีผ่องได้มาสเตอร์อันนี้คุณยมเมียนสมนุ่ยจากจังสูตรการมาสเตอร์ท่าตาเอาไว้เชี่ยดำไลเปิดประกาศตรำตรึงสำหรับขบวนฟงซอยบางเยิงจ้ะBefore I can tell you what is the correct price, I want to tell you something about your attitude as customers. Nowadays, most people, most of you, are only looking at the price and they want always the best price, the best possible and the cheapest price. But it's not good. They can only getLow quality services and products. The price for my service is the price that I really think is fair. I make the price based on the value that I grant to my knowledge, to my services, and to the results of my work.จังสำหรับสำนวนนี้มุ่นหนึ่งมาสเตอร์ฮันทำการจมเรียบจุนท่าตาเอาไว้เต้คือเจดัมไลด์ได้ตรมตรึมาสเตอร์ฮันจังแผลท่าแผลปีกเลือดมือจมดวนแต่ขนมเดียมจีพิ้นแต่ยังเธอบินกุมดัดแบบนักละยิ่งธรรมดาเต้เนเปได้จึงจังบานระบอมวยเดินบินดัมไลท็อปประกอบนะยังประกอบจีตตัวบานกุนพิบได้วิตามแต่นั่งดัมไลด้วยกันเองจะแสดงลอยตบจมูกนั่งสำนวนได้มาสเตอร์ฮันจังจมเรียบจุนจมูกนั่งดัมไลเสบากรรมระบกอดก็ถ้ากอดดาวเสวากรรมคือมีดับลาบทิพย์คือมีพิพสมาคดีดาวเสวากรรมระบกอดดาวดาวมือเตลือกุณพิพในการเรียบจำระบกอดดาวเตลือบอดปิดเซานั่งจุดไหนดังระบกอดได้ก่อนเบียด A good feng shui audit can have very good effect during many yearsThese effects concern income, health, family life, relationships, many aspects during many, many years. My price is also based on my long
experience in practicing feng shui in many countries. And my price is also based on my recognition, the proof of my value as a feng shui master. I am recognized by all the feng shui master in the world and by representatives of the Chinese government.អញ្ចឹងការរៀបចំហុងស៊ុយរបស់ Master Han គឺគាត់ផ្ដោតទៅលើរយៈពេលវែងដោយរយៈពេលវែងនេះគឺទទួលបានផលទៅលើភាពរីកចម្រើននៅក្នុងក្រុមគ្រួសារភាពជោគជ័យចម្រើននៅផ្នែកសេដ្ឋកិច្ចមិនថាលុយចូលហូរជាមុនហូរចូលជាមុនផ្នែកសុខភាពសុភមង្គលក្នុងគ្រួសារនិងការរីកចម្រើនផ្សេងៗទៀតដែរការរៀបចំទាំងអស់នេះគឺក្នុងរយៈពេលវែងគេសោត Master Han ក៏ជម្រាបជូនផងដែរថាអ្វីដែល Master charge នឹងគិតថ្លៃសេវាកម្មនេះគឺគាត់ផ្អែកទៅលើសមត្ថភាពដែលគាត់មានបទពិសោធន៍រយៈពេលវែងដុតពិសោធន៍ដែលគាត់បានរៀបចំហុងស៊ុយនៅក្នុងប្រទេសជាច្រើននៅក្នុងពិភពលោកប្រមាណជាជាង10ប្រទេសជាងហើយហើយបន្ថែមពីនេះគាត់ក៏ជាអ្នកតំណាងផ្នែកហុងស៊ុយនៃរដ្ឋាភិបាលជាតិនេះនេះគឺជាអ្វីដែល Master Han ចង់ជម្រាបជូនI know that everyone wants to make good deals. I also like to make good deals. But making a good deal means obtaining a valuable product or service at the correct price. A low price is never a good deal.មួយទៀតតែតងជាមួយនឹង a good deal មានន័យថាការសម្រេចចិត្តមួយដែលត្រឹមត្រូវការចរចាគ្នារវាងតម្លៃដែលត្រឹមត្រូវក៏សំខាន់ដែរវាផ្អែកទៅលើកត្តាមួយចំនួនទៀតដែលផ្អែកទៅលើការចេះចរចាគ្នារវាងភាគីទាំងពីរប៉ុន្តែជាទូទៅការណាតម្លៃទៀតពេលច្រើនគឺសេវាកម្មមិនសូវជាល្អប៉ុន្មានទេចាជាការប៉ុណ្ណាដូចដែល Master បានលើកឡើងចាកាលណាដែលតម្លៃទៀតអញ្ចឹងគុណភាពក៏ទៅតាមតម្លៃហ្នឹងដែរអញ្ចឹងនៅក្នុងនោះនៅពេលដែលយើងចំណាយទៅលើអ្វីមួយត្រូវតែគិតថាតើការចំណាយរបស់យើងហ្នឹងត្រឹមត្រូវឬក៏អត់ចំណាយទៅលើពេលខ្លះវាអាចអញ្ចឹងលោកពិសេសដោយសារតែតម្លៃហ្នឹងវាថ្លៃប៉ុន្តែគុណភាពរបស់វាពេលខ្លះក៏អត់អាចទទួលបាននៅល្អត្រឡប់មកវិញទេពីព្រោះនៅក្នុងសង្គមរបស់យើងនៅតែមានជនខិលខូចនៅឡើយចានៅក្នុងនោះមិនមែនថាល្អទាំង10ទេអសុំទោសមកសិនដែលនេះខ្ញុំនិយាយពីនេះដោយសារតែសប្ដថ្ងៃចានៅមានមួយចំនួនតូចចាដែលជាគ្រូហ្វុងស៊ុយដែលនេះខ្ញុំបានដឹកឡើងមុនហ្នឹងនៅតែមានមួយចំនួនតូចចាដែលគាត់នៅមានចំណេះដឹងតិចតូចហើយគាត់នៅតែមានភាពបន្លំចា Yes I know that there are a lot of cheaters everywhereBut many people keep on listening and following them, especially on the social media. That is why many good feng shui masters, when they have high-ranked customers, they just focus on them and stay away from the general customers. I want to stay available for all of you.Not only for the very rich people. I want that everybody can have the opportunity to benefit from the real and good feng shui. ជាការប៉ុណ្ណាកញ្ញាធីរ៉ាបើតាមការលើកឡើងរបស់ Master Han ឆ្លើយតបជាមួយនឹងការលើកឡើងរបស់កញ្ញាធីរ៉ាដូចគ្នាគឺពិតជាមានជនខលខូចមួយចំនួនពិតមែនដែលពួកគាត់មានចំណេះដឹងមិនទាន់ទូលំទូលាយតែមានកម្រិតទៅឡើយប៉ុន្តែគាត់ព្យាយាមផ្សព្វផ្សាយលើពីអ្វីដែលកាប៉ុណ្ណឹងណាតាមរយៈការធ្វើ marketing ហើយពេលច្រើនអ្នកមួយចំនួនដែលគាត់ជាជនមួយចំនួនដែលគាត់មិនទាន់យល់ដឹងគាត់នៅតែព្យាយាមតាមអញ្ចឹងទៅដោយសារតែគាត់អត់ទាន់ដឹងច្បាស់ថាតើរបៀបមើលយ៉ាងម៉េចទៅដឹងថាប៉ិតឬមិនប៉ិតមានចំណេញច្បាស់លាស់ឬក៏មិនមានចំណេញអញ្ចឹងទៅជុំវិញបញ្ហានេះ Master Han ក៏បានលើកឡើងដែរថាគ្រូហុងស៊ុយដែលប្រកែមួយចំនួនពេលច្រើនគាត់មិនធំតែមិនសូវជារៀបចំហុងស៊ុយទេគាត់រើសទាំងអតិថិជនទៀតមានហៅថាអតិថិជនដែលទុកចិត្តហើយមានរែងខ្ពស់មានកម្រិតខ្ពស់ទើបគាត់រៀបចំជូនប៉ុន្តែសម្រាប់ Master Han គាត់គិតថាគាត់នៅតែបើកឱកាសមាននៅតែផ្ដល់ឱកាសចង់ចែកជូននៅជំនាញហុងស៊ុយ
นังเรียบช่ำชุนห้องซุยจะดอบงปนตัวจะสนิทกับชุนได้ชังได้กอดมันรื้ออ่างทาเอาตัวแต่ชินเนี่ยมีนตึบบังกอดตัวเรากอดบานเตะบานอ๋อจ้า So you have to consider the real value of feng shui, the real effect, the real impact on your life, on your family, and on your business. Every day, when you are at home or at work, you receive the effect of feng shui. It is affecting you all the time. During all your life, you are under the influence of feng shui. These influences of feng shui are much more important and powerful than most of you consider usually. Even if you don't know about feng shui, they still have a great impact on your life.ចឹងតម្លៃនៃការរៀបចំហុងស៊ុយពិតជាមានសារៈសំខាន់មែនតើពីព្រោះថាហុងស៊ុយជួយច្រើនមែនតើនៅពេលដែលយើងរើសគ្រូដែលរៀបចំហ្នឹងត្រឹមត្រូវជួយទាំងនៅក្នុងជីវិតទាំងនៅក្នុងគ្រួសារនិងការរស់ស៊ីផងដែរពីព្រោះថាហុងបើនិយាយពីហុងស៊ុយគឺមានគ្រប់ទីកន្លែងទាំងអស់ទាំងនៅគេហដ្ឋានដែលយើងរស់នៅទាំងនៅកន្លែងធ្វើការទាំងនៅកន្លែងរស់ស៊ីអញ្ចឹងអតិពល impact ផលប៉ះពាល់នៃហុងស៊ុយគឺជាអតិពលខ្លាំងមែនតើដែលតម្រូវឲ្យយើងធ្វើការប្រយ័ត្នប្រយែងហើយនៅពេលដែលធ្វើការជ្រើសរើសគ្រូហុងស៊ុយដើម្បីមករៀបចំគឺជ្រើសរើសឲ្យបានត្រឹមត្រូវនេះគឺជាកលលឹះមួយដែលយើងត្រូវគិតគូរឲ្យបានមែនតើចាទស្សនិកជនត្រង់ចំណុចកន្លែងហ្នឹងគឺពួកយើងចាគឺអត់អាចយល់ដឹងកាន់តែស៊ីជម្រៅនោះបានទេចាចង់ដឹងកាន់តែច្បាស់មានតែអស់លោកនេះតាមដានទស្សនកម្មវិធីរបស់យើងបន្តទៅទៀតចាដោយសារតែនេះខ្ញុំនៅមានសំណួរជាច្រើនចាសួរទៅកាន់ Master Master នេះខ្ញុំចង់ដឹងថាតើធ្វើម្ដេចឲ្យយើងដឹងកាន់តែស៊ីជម្រៅចាពាក់ព័ន្ធជាមួយនឹងផលប៉ះពាល់នៃហុងស៊ុយហើយនៅក្នុងនោះទស្សនិកជនក៏ដូចជានាងខ្ញុំចាចង់ឲ្យ Master ផ្ដល់ជាមេរៀនខ្លះបានទេចា You don't have to learn everything, you don't have to learn every principle and every method to be aware of the impact of feng shui. You just have to get a good feng shui audit of your house or of your company. When I check the feng shui quality of your place, I tell you exactly what is good, what is bad.And what are the effects of that on your life? Then you can understand clearly the importance of the feng shui and the importance of improving it for your life. ចង់ដើម្បីទទួលបានហុងស៊ុយល្អមិនមែនមានន័យថាទូរទស្សនិកជនឬក៏យើងដែលជាមិនមែនជាអ្នកជំនាញត្រូវរៀនឲ្យទាំងអស់បានគ្រប់ទាំងអស់ទៅលើ principle ដែលសំដៅទៅលើគោលការណ៍method ដែលសំដៅទៅលើវិធីសាស្ត្រក្នុងការរៀបចំហុងស៊ុយទេតែបើសិនជាយើងចង់ពិតជាចង់រៀបចំមែនអ្វីដែលយើងអាចគិតបាននោះគឺរកអ្នកដែលគេជំនាញពិតប្រាកដដើម្បីធ្វើការរៀបចំចេះស្ដាយ Master Han បានបញ្ជាក់ថានៅពេលដែល Master Han ធ្វើការរៀបចំហុងស៊ុយជូនទៅកាន់អ្នកទេជរបស់គាត់គឺគិតទៅលើថាតើអ្វីខ្លះនៅពេលដែលដល់ទីតាំងតើទីតាំងមួយនោះមានចំណុចល្អអីខ្លះចាអញ្ចឹងធម្មតាចំណុចល្អត្រូវរក្សាទុកទី2តើមានចំណុចអីខ្លះដែលត្រូវកែប្រែបាទអញ្ចឹងនៅពេលដែលរកចំណុចដែលរកឃើញចំណុចអត់ល្អគាត់នឹងធ្វើការជម្រាបជូនដើម្បីធ្វើការកែប្រែបន្ទាប់ពីកែហើយនឹងទទួលបានលទ្ធផលថាតើនៅពេលដែលកែហើយនឹងទទួលបានលទ្ធផលអីខ្លះនៅពេលដែលអតិជនគាត់ដឹងថាអូនៅពេលដែលទទួលបានលទ្ធផលក្រោយពីការរៀបចំទើបគាត់យល់ដឹងច្បាស់ពីតម្លៃនៃហុងស៊ុយចាជាការប៉ុណ្ណោះទស្សនិកជនដោយដែរ Master បានលើកឡើងចាហុងស៊ុយពិតជាមានសារៈសំខាន់មែនតែនចាហើយវាក៏ជាផ្នែកមួយនៃជីវិតរបស់យើងហើយយ៉ាងណាមិញចាកាលណាដែលយើងរៀបហុងស៊ុយនៅក្នុងផ្ទះរបស់យើងទទួលបានជោគជ័យសុខភាពរបស់យើងក៏ល្អទៅតាមនឹងដែរចាហើយការដកទទួលទានរបបផ្សេងផ្សេងក៏រីកចម្រើនចាហើយអ្វីដែរ Master បានលើកឡើងតែងតែប្រាប់ជាកន្លឹះទៅដល់ទស្សនិកជនគឺត្រូវតែរកចាគ្រូហុងស៊ុយដែលមានបទពិសោធន៍ត្រឹមត្រូវបាត់ប្រកាសច្បាស់លាស់ចាអរគុណទស្សនិកជននៅវគ្គក្រោយអរលោកអ្នកនឹងទទួលជ្រាបនៅប្រធានបទរបស់យើងជាបន្តចាគន្តពេលនេះយើងខ្ញុំទៅពីអ្នកក៏សូមពេលអនុញ្ញាតសម្រាប់បន្តិចសិនអឺ
ឧបត្ថម្ភដោយវូជីតៅអភិវឌ្ឍចតុសនិកជនជាទីគោរពនិងជាទីមេត្រីចាសសូមគុំអរលោកអ្នកប្រកាន់កម្មវិធី The Power of Feng Shui ជាបន្តហើយនៅវគ្គមុនចាសលោកអ្នកបានទទួលជ្រាបហើយការប្រាប់ពីកន្លឹះខ្លះៗថាការដែលយើងរកសេវា Feng Shui គឺនៅពេលដែលមានតម្លៃទាបចាសអញ្ចឹងគុណភាពក៏វាទៅតាមនឹងដែរហើយនៅក្នុងនោះទៀតសោតនៅពេលដែលអស់លោកអ្នកទទួលបាននៅចាគ្រូហ្វុងស៊ុយប្រាប់ថាគាត់ជាគ្រូហ្វុងស៊ុយមួយដែលជំនាញប៉ុន្តែតម្លៃនៅតែខ្ពស់អញ្ចឹងយើងត្រូវតែមើលសិនថាតើគាត់មានជំនាញដូចអ្វីដែលគាត់បានប្រាប់មកយ៉ាងអត់អញ្ចឹងនៅក្នុងវគ្គនេះទស្សនិកជនប្រកាសទីចាំងដឹងដោយសារតែនេះខ្ញុំមានសំណួរមួយជឿជាក់ថាអស់លោកអ្នកប្រកាសទីចាំងដឹងដោយសារតែពួកគាត់តាមគេហដ្ឋានចង់ដឹងថាតើតម្លៃនៃការទទួលធ្វើហុងស៊ុយពី Master មានតម្លៃប៉ុណ្ណាចាតម្លៃសំរុំថ្លៃពេកឬក៏យ៉ាងម៉េចឬក៏សំរុំពួកគាត់អាចទទួលយកបានចាអញ្ចឹងខ្ញុំមានសំណួរចង់ដឹងថា Master នៅពេលដែល Master ទទួលធ្វើឲ្យអតិថិជនរបស់ Master មានចន្លោះពីតម្លៃប៉ុន្មានទៅតម្លៃប៉ុន្មានដែរចា Yes I can tell you I will tell you However my fee varies a lotdepending on the type of place, the size of the place, and the kind of work that I have to do. Basically, for the audit and improvement and follow-up of an existing house, three floors, for example, four bedroom and a family of four, my consulting fee is around $4,000 to $6,000, depending on the size of the house.And of the land មកជាការពិតគឺ master ធ្វើការជំរាបជូនបានប៉ុន្តែតម្លៃសេវាកម្មក្នុងការរៀបចំហុងស៊ុយរបស់ master មិនមែនដូចគ្នាទាំងអស់ទេគឺផ្អែកទៅលើទំហំអាជីវកម្មទំហំផ្ទះបើសិនជាមើលលើដីវិញតើដីមានទំហំប៉ុណ្ណាបើសិនជាមើលកន្លែងធ្វើការវិញតើក្នុងកន្លែងធ្វើការមានបុគ្គលិកប្រមាណអ្នកចឹងទៅជឿទៅឧទាហរណ៍ថា master បានលើកឡើងថាបើសិនជាការរៀបចំផ្ទះមើលរៀបចំហុងស៊ុយផ្ទះណាជាដែលមានស្រាប់បើសិនជាមាន3បន្ទប់ហើយមានអសេរីមាន3ជាន់ផ្ទះហ្នឹងមាន3ជាន់3ជាន់ចាមាន4បន្ទប់ហើយក្នុងហ្នឹងមានសមាជិកគ្រួសារចំនួន4នាក់ទីទូទៅតម្លៃដែល Master ធ្វើការឆាចហ្នឹងចន្លោះពី4000ទៅ6000ដុល្លារអូចា For this place the fee is also based on the size and on the number of people working thereFor example, a feng shui audit of an office space of 500 square meters with let's say 20 people working there, it costs around $20,000. ចឹងសម្រាប់អាជីវកម្មវិញចឹងក្នុងការរៀបចំកន្លែងរកស៊ីកន្លែងអីហ្នឹងគឺ master គាត់ឆាចដែលផ្អែកមើលទៅលើទំហំដីនិងចំនួនបុគ្គលិកជាស្ដែងក្នុងការរៀបចំទីតាំងមួយដែលមានទំហំ500ក្រេហើយមានបុគ្គលិកចំនួន20នាក់ជាទូទៅគឺគាត់ឆាចំនួន20000ដុល្លារណោះបាទ When I have to design place from scratch of course the fee is higher because it is much more work for meFor example, if I have to design a small resort with 30 to 40 bungalows, I will charge around $60,000 to $80,000. So, of course, the bigger the project, the bigger the place, the higher is the price, because the bigger is the work, and there is no limit.ជាស្ដែងតកតងជាមួយនឹងការធ្វើអាជីវកម្មមួយទៀតឧទាហរណ៍បទពិសោធន៍របស់គាត់ដែលគាត់ធ្វើ design គាត់ design ទៅលើការធ្វើ resort តូចមួយដែលមានផ្ទះបឹងកូឡូណាចំនួន40បឹងកូឡូគឺគាត់ឆាចរហូតដល់80000ដុល្លារហ្នឹងបាទចាដែលគាត់អះអាងថាធម្មតាទេនៅពេលដែលគម្រោងកាន់តែធំតម្លៃក៏កាន់តែខ្ពស់ដែរ
โอ้ยตัวสนิทกันจนจากกันท่านี่คือจะดมไลน์มือได้คู่เหม็นแต้นจ้ะนี่คือยมกระทาปะหายจีเนี่ยได้เมียนทนเทียนดมมดมมก้อนเมียนจุ่มโน่จ้ะนักนองการรักเสวาปีมาสเตอร์วานีต่อตัดเนี่ยเมียนจ้ะชีวเพียบได้ชราอ้นจ้ะเมียนชีวเพียบคู่เติมไอเอเจนมาสเตอร์จ้ะเรียบกระบวนของโซยสมัยบุกอดจ้ะ You would be surprised about who acceptTo pay for my services, not only rich people. It is not a matter of being rich or not. You know, even many rich people don't understand the value of feng shui and don't accept to pay the right price. People who understand the real value and the real benefit of feng shui understand its price and accept to pay it.ជាការប៉ុណ្ណាកញ្ញាធីរ៉ាប្រហែលជាខ្ញុំហើយនឹងកញ្ញាធីរ៉ាអាចនឹង surprise មែនតើតើជាមួយនឹងតម្លៃរបស់ Master Han ហើយគាត់ជឿជាក់ថាគាត់ប្រកាសជឿជាក់ថាយើងគាត់ជាភ្នាក់ផ្អើលជាមួយនឹងតម្លៃនេះតែប៉ុន្តែមិនគាត់លើកឡើងថាមិនមែនអតិជនរបស់គាត់សុទ្ធតែជាអ្នកមានទាំងអស់ទេហើយមិនប្រកាសថាអ្នកមានក៏ហ៊ានឆាចហ៊ានភេតម្លៃដែលគាត់ដាក់ជូនដែរដោយសារតែអ្នកខ្លះគឺគាត់មិនទាន់បានយល់ពីតម្លៃនៃហុងស៊ុយប្រកាសអញ្ចឹងអ្នកដែលយល់ពីហុងស៊ុយយល់ពីគុណតម្លៃក្នុងការរៀបចំហុងស៊ុយនិងអត្ថប្រយោជន៍ក្នុងការហុងស៊ុយប្រហែលជាគាត់ហ៊ានចំណាយចំណិតនេះបាទ I remember when I decided to learn feng shui with my master Yap Chang Hai I was in a very difficult situation. My money was very low. I was very poorI used all my money and I borrow money to pay the course, to learn with this master. And I never regretted my decision. That was the best decision of my whole life. ជាការប៉ុណ្ណា Master Han បានលើកឡើងថានៅពេលដែលគាត់បានសម្រេចចិត្តរៀនហុងស៊ុយពី Master របស់គាត់ណាគឺពេលនោះក៏គាត់មិនមែនជាអ្នកមានដែរក៏គាត់រស់នៅក្នុងស្ថានភាពដែលលំបាកដែរគាត់ក៏ជួបប្រទះនូវបញ្ហាហិរញ្ញវត្ថុដែរដែលគាត់ត្រូវសម្រេចចិត្តចំណាយលុយគាត់ទាំងអស់ដែលគាត់មានដើម្បីយកទៅបង់ថ្លៃរៀនហើយគាត់ថែមទាំងជ័យលុយពីគេទៀតដើម្បីយកទៅបង់ថ្លៃសេវាថ្លៃសាលារៀនហុងស៊ុយដែលគាត់បានរៀនពី Master របស់គាត់ប៉ុន្តែគាត់បញ្ជាក់ថាគាត់មិនដែរស្ដាយក្រោយសោះឡើយក្នុងការសម្រេចចិត្តធ្វើបែបនេះពីព្រោះថាគាត់គិតថាការសម្រេចចិត្តដែលគាត់បានចូលរៀនក្នុងសុយនេះគឺជាការសម្រេចចិត្តដែលល្អបំផុតនៅក្នុងជីវិតរបស់គាត់ The feng shui fee that you pay to a master yes I mean a real one is an investment a good investment for the rest of your life and if you calculate the return of that investmentFor the rest of your life, it can be 10 times, 100 times what you invested at first. It is not only about money. Health is very important, and it also represents money gain or loss. When you are healthyYou can work, you can create a business, you can earn money. When you are sick, you cannot work, you don't earn money, and you have to pay for the medication. គាត់បានបញ្ជាក់ថានៅពេលដែលគាត់យកលុយទៅបង់ថ្លៃរៀនហ្វុងស៊ុយហ្នឹងបើសិនជាការជូលេតមហាគិតកណនីមើលវិញថ្លៃដែលគាត់បានរៀនជាមួយនឹងអ្វីដែលគាត់បានរកមកវិញគឺចំណេញរហូតដល់100ដងឯណាអញ្ចឹងគាត់មិនអាចមានភាពស្ដាយក្រោយបានឡើយហើយចំណេះដឹងដែលគាត់ទទួលបានគឺគាត់អាចយកចំណេះដឹងយកទៅប្រើប្រាស់អស់មួយជីវិតបានចា៎ទស្សនវិជ្ជាណឃើញថាការរៀបចំក្បួនហ្វុងស៊ុយពិតជាមានសារៈសំខាន់រយៈពេលយូរចា៎សម្រាប់សុខភាពយើងផងក៏ដូចជាការរកលុយផងដែរនៅក្នុងនេះ Master
สมนุนใบมันคือแปะปอนจมูกในการทั่วห้องซอยสมัยนั้นประเทศกัมพูชีจากนี้ขึ้นมาเป็นสมนุนมือที่จังดังท่าเนื้อแป้ได้มาสเตอร์เรียบจำขบวนฟองซอยสมัยอัตติจนนี่ยังประตูพลังเตอร์ไปรบเวงจ้ะได้ซาตายมาสเตอร์ทรอบานสนาเนอร์กระโดดชิการ์อารูเนอร์ตินูจังการเรียบจำขบวนฟองซอยบอมมาสเตอร์สำหรับอัตติจนได้เนอร์จากในรบกระดมไล่ด้วยขี้หรือก็อย่างไม่ได้ yesI slightly do the same pricing everywhere in the world because it is not really a matter of how people are rich or not. The value of something is the same everywhere. ចឹងឆ្លើយតបជាមួយនឹងសំណួររបស់កញ្ញាធីរ៉ាតើតើមួយនឹងតម្លៃនៅក្នុងប្រទេសកម្ពុជាដូចជានៅបណ្ដាក្រៅប្រទេសវិញជាពិសេសនៅក្នុងតំបន់អឺរ៉ុបដែលជាតំបន់ដែលពុះវិញដោយពុណាមានម៉ាស្ទ័របានលើកឡើងថាសម្រាប់គាត់គឺគាត់ឆាចដូចគ្នាមានថាគាត់យកសេវាកម្មដូចគ្នាទាំងនៅក្នុងមិនថាទីណាទេដែលគាត់យល់ថាការរៀបចំហុងស៊ុយគឺត្រូវមានលក្ខណៈស្មើភាពគ្នាដោយសារតែលទ្ធផលដែលទទួលបានមកហ្នឹងគឺដូចគ្នាដែរអញ្ចឹងសម្រាប់អ្នកដែលគាត់មានសមត្ថភាពអាចផេអាចចំណាយបានគាត់នឹងទទួលបានលទ្ធផលប៉ុន្តែបើសិនជាគាត់អត់អាចមានអត់មានលទ្ធភាពក្នុងការបង់សេវាបានទេគាត់ក៏មិនទទួលបានលទ្ធផលដែរក្នុងការទទួលបានពីការរៀបចំផងដែរប៉ុន្តែ Master ជឿជាក់ថានៅពេលដែលយើងចង់ធ្វើអ្វីមួយយើងចង់បានអ្វីមួយជាទូទៅរាល់បញ្ហាសុទ្ធតែមានដំណោះស្រាយអញ្ចឹងដំណោះស្រាយនៅក្នុងកន្លែងហ្នឹងជឿជាក់ថា Master ជឿជាក់ថាទស្សនិកជនដែលចង់ឬក៏អ្នកដែលមានដំណងចង់ទទួលបានការរៀបចំបើសិនជាគាត់មានបញ្ហាអ្វីមួយគាត់ជាមានដំណោះស្រាយឆ្លើយតបជាមួយនឹងបញ្ហាទាំងអស់នោះIf you can pay, you just pay. If you cannot pay, you cannot have it. But truly, when you want it, you can have it. If you don't have the money right now, look for other solutions. There is always a solution for you to getWhat you want. When customers ask me for a discount, for example, I tell them, if you can do something for me, I can do something for you. Then, for example, if you can find me another customer, I can give you a good discount.It is a give and take situation. It is a win-win situation and it is fair and balanced. អញ្ចឹងជាធម្មតានៅពេលដែលមានតម្លៃថ្លៃអញ្ចឹងក្នុងនាមជាអតិថិជនទាំងខ្ញុំទាំងកញ្ញាធីរ៉ាសុទ្ធតែចង់បានការ discount. អញ្ចឹងឆ្លើយតបជាមួយនឹងរឿងទាំងអស់ហ្នឹង Master ក៏មានដែរនៅពេលដែលអតិថិជនចង់បានការ discount មួយ Master ក៏គាត់មាននៅជម្រើសជូនទៅកាន់អតិថិជនរបស់ខ្លួនអញ្ចឹងជាធម្មតាបើសិនជាចង់បានការ discount ពី Master Han គឺមានប៉ុន្តែគឺមានអីដែលដោះដូរអញ្ចឹងបើសិនជាចង់បានការ discount គឺលុត្រាតែអតិថិជនរបស់គាត់ហ្នឹងគឺជួយណែនាំជាវថ្មីមកឲ្យគាត់ទៅចាបន្តចាការ discount ជូនអញ្ចឹងនៅក្នុងនេះ Master បានបញ្ជាក់ប្រាប់ជូនថានេះគឺជាការដោះដូរគ្នាវាមានលក្ខណៈភាពស្មើគ្នាអញ្ចឹងបើសិនជាចង់បាន discountនាំភ្ញៀវថ្មីមកនឹងធ្វើការ discount ជូនតែម្ដងហើយនេះគឺជាយុទ្ធសាស្ត្រឈ្នះឈ្នះដែលឈ្នះទាំងអ្នកផ្ដល់សេវាទាំងឈ្នះទាំងអ្នកទទួលសេវាដូចគ្នាបាទចាទស្សនិកជនឃើញថាដោយដែល Master បានបញ្ជាក់អីយ៉ាងណាក៏ដោយត្រូវតែមានភាពស្មើគ្នានៅពេលណាដែលយើងចំណាយឲ្យស្មើភាពគ្នាអញ្ចឹងការទទួលផលវាបានទាំងសងខាងដូចគ្នាអញ្ចឹងអត់មានបញ្ហាទេអរគុណណាស់ទស្សនិកជនចានៅវគ្គក្រោយអស់លោកអ្នកនឹងទទួលបានការសង្ខេបឡើងវិញនៅប្រធានបទរបស់យើងជាមួយនឹង Master Han ខណៈពេលនេះអនុញ្ញាតសម្រាប់បន្តិចសិន Feng Shui can really change your life in a very important way. Feng Shui can change your destiny. Feng Shui can improve your life for the rest of it.Never bargain your life. Never bargain your destiny. Invest for your future. Invest for the future of your children. Paying for a feng shui audit of your current house or
for selecting, for building your new house is one of the best investments you can make in this lifetime. Pay what the Feng Shui Master requires, but of course, make sure that you are giving your money to a real Feng Shui Master.ចឹងហុងស៊ុយគឺពិតជាមានសារៈសំខាន់ពីព្រោះតើហុងស៊ុយអាចផ្លាស់ប្ដូរជីវិតបានអាចផ្លាស់ប្ដូរវាសនារបស់លោកអ្នកបានអញ្ចឹងកុំជៀមតថ្លៃភៀមកុំជៀមតថ្លៃខ្លាំងពេកតើតងជាមួយនឹងវាសនាឬក៏ជីវិតចឹងទៅអឺជាពិសេសនោះគឺត្រូវយល់តម្លៃពីការរៀបចំហុងស៊ុយចាប់ដើមគិតគូរទៅលើការរៀបចំហុងស៊ុយនៅក្នុងគេហដ្ឋានដែលយើងកំពុងតែរស់នៅសប្ដាហ៍ថ្ងៃបើសិនជាមានគម្រោងក្នុងការសាងសង់ផ្ទះឬក៏រកនៅកន្លែងថ្មីគួរតែមើលហុងស៊ុយជាមុនដើម្បីទទួលបានលទ្ធផលល្អដើម្បីជៀសវាងហានិភ័យណាមួយដែលអាចកើតមានឡើងហើយជាពិសេសមុនពេលដែលធ្វើការសម្រេចចិត្តថានឹងធ្វើការរៀបចំហុងស៊ុយហើយអ្វីដែលសំខាន់គឺជ្រើសរើសគ្រូហុងស៊ុយដែលមានជំនាញមានបទពិសោធន៍ដើម្បីធ្វើការរៀបចំរឿងទាំងអស់នេះ Don't trust those who are famousOn the internet. Don't trust those who speak about the clash of the years and who sell you the sticker to put on your phone. That is nonsense. Stop feeding the cheaters. Stop feeding the liars and the scammers. Start following the right path. Start following the right person.Your life depends on that. Your future depends on the good choice that you will make now. Thank you. See you next week. And be wise. Goodbye. អញ្ចឹងជាចុងក្រោយ Master Han ចង់ជម្រាបជូននិងរំលឹកថាគាត់បានលើកឡើងថាយើងកុំសូវជឿអ្នកដែលល្បីនៅតាមអ៊ីនធឺណិតពេកថាធ្វើនេះល្អឬនោះល្អហើយជាពិសេសនឹងតកតងជាមួយនឹងកាយោ sticker យើងមកបិទអ៊ីចឹងទៅថាធ្វើឲ្យសំណាងល្អចឹងទៅវាអត់មានអីមួយដែលសមបញ្ជាក់គេថាបិទទៅមានសំណាងអញ្ចឹងណានេះជាការលើកឡើងរបស់គាត់ជាពិសេសយើងឈប់ feeding មានថាយើងឈប់ជាយាមផេលុយឆាច់ផេថ្លៃ service ថ្លៃសេវាទៅកាន់អ្នកដែលគាត់នឹងមិនមានជំនាញច្បាស់លាស់ឬក៏ជាជនខលខូចចឹងទៅដោយផ្លាស់ប្ដូរពីការធ្វើបែបហ្នឹងទៅជាការសម្រេចចិត្តមួយដែលត្រឹមត្រូវដោយផ្អែកទៅលើឆែកទៅលើ background មើលទៅលើអ្នកដែលមានបទពិសោធន៍ច្បាស់លាស់អ្នកដែលមានជំនាញនិងមានការទទួលស្គាល់ជាអន្តរជាតិអ្នកដែលមានជំនាញពិតប្រាកដជាដើមឡើយហើយនេះជាការលើកឡើងនឹងការជម្រាបជូនរបស់ Master Han ចា៎ទស្សនវិជ្ជាឃើញថានៅក្នុងរាត្រីនេះគឺប្រធានបទរបស់យើងចាប់ពិតជាមានសារៈសំខាន់ក៏ដូចជារសើបមែនតើចាដោយសារតែការលើកឡើងរបស់ Master គឺផ្ដល់អត្ថប្រយោជន៍ទៅដល់បងប្អូនប្រជាពលរដ្ឋចាក៏ដូចជាអតិថិជនទាំងអស់ឲ្យយល់ដឹងកាន់តែច្បាស់អំពីហ្វុងស៊ុយថាតើការចំណាយរបស់យើងត្រូវនឹងតម្លៃឬក៏យ៉ាងណាអរគុណណាស់ទស្សនិកជនក៏ដូចជាអរគុណដល់ Master ដែលបានផ្ដល់នៅប្រធានបទដ៏មានសារៈសំខាន់នៅក្នុងកម្មវិធីនៅក្នុងរាត្រីនេះឃើញថាកម្មវិធីរបស់យើងក៏បានឈានមកដល់ទីបញ្ចប់ហើយដែរចា៎អរលោកនេះចង់ធ្វើការតំណែងតំណងមកកាន់ Master Han តាមរយៈលេខទូរស័ព្ទដែលមាននៅលើកញ្ចក់ទូរទស្សន៍ផ្ទាល់តែម្ដងចា៎ហើយកម្មវិធីរបស់យើងគឺមានការផ្សាយជូនទស្សនាចា៎រៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង9យប់ចា៎នៅលើស្ថានីយ៍ទូរទស្សន៍ Town Full HD TV ខណៈពេលនេះចា៎យើងខ្ញុំទាំងអស់គ្នាក៏សូមអនុញ្ញាតអរគុណនិងសូមគោរពលា